អញ្ចឹងមិនគេមិនអោយទៅផឹកហ្នឹងណាអញ្ចឹងបាញ់កាក់អត់អាយទៅផឹកហ្នឹងទៅម្ដងរាប់ម៉ោងទៅម្ដងរាប់ម៉ោងមិនកាក់ងារស្អីទេទាំងកាក់ងារទៅអីទេបាត់តែគេមិននិយាយហ្នឹងមួយថ្ងៃបាត់ចិត្តទៅបាត់ចិត្តទៅហើយបាញ់ចិត្តទេបាញ់ចិត្តទៅហើយអកាចាលោកម៉ែឲ្យថយប៉ាវិញម៉ាកុំលឺនៅវិញប៉ាល្អទេឡឡឡឡហេឡូប្តីមកពីផឹកវិញហើយភរិយាលីកាទៅថៃភ្នែកមួយមួយស្លក់ថៃកើតស្អីខ្ញុំទៅផឹកម៉ោងប៉ុន្មានមកវិញម៉ោង4ឥឡូវម៉ោងប៉ុន្មានហើយ9វាខកប៉ុន្មានម៉ោងអើយខក4 5ម៉ោងស្អីមានណាទៅកំណត់ម៉ោងប៉ុន្មានមនុស្សជួបជុំគ្នាយូរយូរជួបជុំគ្នាម្ដងអូជួបជុំគ្នាតាំងពីម៉ោង11ថ្ងៃហ៎ម៉ោង4ល្ងាចវាមិនគ្រប់គ្រាន់ទៀតអេគេថែមម៉ោងថែមអីទេយូរយូរជួបគ្នាម្ដងឯងចេះមកកំប៉ុងពីកំប៉ុងចេះរញ៉ៃគ្នាទៅផឹកផឹកគ្មានចេះនៅផ្ទះផឹកផឹកអត់ចេះនៅផ្ទះផឹកសឹងរាល់ថ្ងៃនេះរាល់ថ្ងៃនេះអូស្អីឯងណែជួយលួងម៉ាក់តិចមើលជួយដែរជួយបាយខឹងប៉ារឿងអីដែរឯងហ្នឹងខឹងផឹកផឹកថៃផឹកល្អទេអូថៃផឹកយូរយូរផឹកម្ដងសងផឹកម្ដងក៏មើលវាមិនមែនម្ដងទេវាសឹងរងថ្ងៃហើយឆ្ងល់ដល់នេះពេលទៅសុំធំត្រូវតាសុំធំត្រូវទៅមិន10ថ្ងៃត្រូវអត់អើហើយប្រាប់ថាម៉ោង4មកវិញឥឡូវម៉ោង9នេះនេះអីអីឆ្ងល់មកកំប៉ុងមកកំប៉ុងអស់មួយតាក់មួយអស់មួយដល់មួយចេះនងគ្នានិយាយលេងហ្នឹងវាមិនមែនស្រួលលេបទេណាអត់ទៅថាក់ឲ្យខ្លួនលឿនមកញ៉ាំមកផ្ទះមកអីហីយើងទៅយើងណាផ្ទះវាម៉េចតែឡើងឈួរតែណដីតែសុខណាខ្ញុំទៅផឹកបបាណាមែនអត់តូនហើយបបាហ្នឹងក៏ប្រឹងម៉េចហើយទៅវ៉ាក៏ផឹងម៉េចអញ្ចឹងមិនគេមិនអោយទៅផឹកហ្នឹងណាអញ្ចឹងបាញ់កាក់អត់អាយទៅផឹកហ្នឹងទៅម្ដងរាប់ម៉ោងទៅម្ដងរាប់ម៉ោងមិនកាក់ងារស្អីទេទាំងកាក់ងារទៅអីទេបាត់តែគេមិននិយាយហ្នឹងមួយថ្ងៃបាត់ទៅបាត់ទៅហើយបាញ់ចិត្តទេបាញ់ចិត្តទៅហើយអកាចាលួងម៉ាយឲ្យថយប៉ាវិញអឺនេះនៅកុំជួងនេះហៃមិញហាញ់ខ្លាំងណាកាខ្លាំងអើហៃស្ដីឲ្យប៉ាហៃខ្លាំងណាមិញឥឡូវទៅកុំឈ្លោះគ្នាมันល្អទេប្រាប់ម៉ាក់កុំលឺនេះល្អទេមកត្រូវគ្នាទៅហៃអាំងប៉ាហៃឲ្យគូក្រុមមួយនោះហៃធ្វើមួយប៉ាហៃវិញមែនចាទៅណាកូននោះឈ្លោះមួយប៉ារហូតចាស្ដីឲ្យប៉ារហូតឈិតឈិតឲ្យប៉ារហូតអាំងតែប៉ាស្លូតខ្ញុំធ្វើយ៉ាងធ្វើយ៉ាងអត់ល្អទេល្អទេយើនៅកូខ្វាប់កូខ្វាប់សំខាន់បានកូខ្វាប់មែនកូនអត់ចាពីណាគេទិញឲ្យកូនប៉ាទៅណាមួយប៉ាហែងទៅម៉ាក់អែងទៅណាបន្ទប់ពីណាទៅអូននិយាយច្បាស់បន្ទប់ពីណាទៅអូនមិញត្រូវគ្នាឥឡូវជួបគ្នាវិញហើយទៅឆ្ងល់ដែរមិញហែងស្ដីឲ្យប៉ាហែងច្បាស់ណាស់ហាអ្ហ៎មិនបានហែងទៅធ្វើមួយប៉ាហែងវិញដោយសារអីអានឹកប៉ាប្រាប់អ្ហ៎អណិតបាកុំឈ្លោះតែគ្នាមើលរាំលើតែគ្នាមើលធំមកងាកខាងងាកខាងធំមកអ្នកខាងអ្នកខាងខ្មាស់គេអត់ខ្មាស់គេអត់អត់បើខ្មាស់គេចេញទៅគ្រាវអើបើខ្មាស់គេចេញទៅគ្រាវហែងទៅជាមួយប៉ាហែងមិញហែងហែងស្ដីឲ្យជាមួយម៉ាក់អីអូនកាចាឆ្លាញ់ប៉ាអត់ឆ្លាញ់រវាងប៉ាហើយនឹងម៉ាក់មុនណាហើយឆ្លាញ់ជាងជួអាអាចាចូលទៅទៅទៅអូយឡើងទៅយេងឹបទៅងឹបទៅក្បែរប៉ាហែងស្អីមិញស្ដីអុយកោកោកោ
ជាមួយគ្នាឥឡូវត្រូវគ្នាកូនកូនចាស្រឡាញ់ប៉ាអត់កូនស្រឡាញ់ប៉ុន្តែប៉ាប៉ាចង់អេងអោបម៉ាក់កូននេះលួងម៉ាក់តិចម៉ែឲ្យឲ្យប៉ាអោបតិចទៅម៉ែឲ្យប៉ាអោបទៅអត់ចង់អោបទេហើយអត់ចង់ឃើញមុខទៀតទៅណាទៅទៅចាប់ដៃចាប់ដៃអូយបានឯងមិនបានចាប់ទេប៉ាមិនចាប់ចាប់ដៃកូនក៏បានដែរកូនណាទៅយប់នឹងប៉ាប៉ាអេងអោបពីណាអញ្ចឹង